กากรมพนมเป็นจอดประกันลูกสามรังสีนักมันตรีจวนขบวนปะประช่างมือจำนวนปีบัดรวมกำหนดกบัดนั่งหยุดจากคณะรัฐมนตรีกรุงเชียงจะกลายเป็นฉบับกำหนดอามิสเชียร์ขมายแต่มุ้ยสำหรับเมดังนอมกัมปูในไทยนี่จากมนุษย์จำนวนระบนเนปบันสลับนั่งร้องรบเชียร์แสดงเทียดครองอยากไปใบไงในพิธีมนต์ผสมบัตรจากบัตรพิเพียธาต้าเวียดนามอาจเป็นเชิญชนะจมูกชนขนมกาโอเตียนกัมพูชีนั่งไล่อ้อยสนัดมกรุนวิ่งบันได้หรือเตะจะหายนั่งปอดดมินเซนเซนมวยจมูกเตียนจากเจ็บตาแต่เตียนนี่เนียงชมสมจุนปอดดมินตังนุปือสดาจากโลนันเองจิตติเมตรีสลาดำบงรีตเทนในพนมเปิ้งสำหรับเจ้าประกันลูกสามรังสีประเทศสตีที่คณะปะสังครูชีตนั่งมันใจจวนขบวนคณะปะนี้ไปบอดรวมกำหนดกบัดนั่งอยู่ยงบังกอเมียนเพียบวกโวทุนทโกดอสันตสกสังกุมแปะป้อนนังการเพียงนี้ตามบันไดสังกุมเฟซบุ๊กจากสกัดประกาศปอดเมียนระบาดอายกาอมสลาดำบงรีตเทนในพนมเปิ้งเจนกาปิจุบไงที่พรำปีแคตุลาเป็นเจ้าท่าใครจะเป็นลูกสามรังสีเนี่ยได้ตรายตลาก้าจอดประกันได้นุรวมเมียนลูกเองชายเอียงนั่งเนี่ยใส่มือสกู๊ดได้เชียร์นุประเทศคณะปะสุขูชีตนั่งมันไตรปะนี้เมียนลูกหัววันรวมนั่งมันไตรมวยจำนวนเตี้ยให้ได้ตลาก้าปมบ้านมันเจนชูจะประพบเราได้เป็นเจ้าทากาจอดประกันนี้แบบป้อนนั่งสึกได้อย่างเปลี่ยนนิ้วรบบ้าลูกสามรังสีบังหอตามบันไดสังคมเฟซบุ๊กการปิดให้ติดตามแคร์ตลาดชั่นนำปีปอนมาเผยมวยหากได้ตลาดการจัดตกถามเมียนคลำซาบังกอบการเรียบจำแผ่นก้าดำใบดูรุมล้มรถท่าเพบาลจากตลาดการจัดตกการเพียงหนึ่งนุทัศการปราบปรับปอดเมียนบังเพลอข้องปีกาเปิดดันยุยงกองกำลังประดับอาวุธนั่งประเชียรรถไอดูรุมล้มรถท่าเพบาลตอบฉบับจากตลาดการจัดตกฐานเนี่ยได้ถอยจอดประกันแต่งนี้บานเรียบจำแผ่นการตุจริตเชี่ยวกระตกรรมหายได้ปะป้อดสั้นตะศกเชียดคนโถจากการปิดให้จิปรามแคตลาลูกสามรังสีบ้านสเซซานในเฟซบุ๊กได้พิชชอบในสิกรายทลายก้ารบกคณะปะสังครูเชียดได้บานหลึกล้างทานลูกในยุรามตะชนแสนมีบำน้องรถจอลปฏิเหตุนี้คณะปะอัมพิวเนียวเอาไปเชียร์ปรัดขมายนังกองกำลังประดับอาวุธได้สไนหาเชียดจมรินอารบบคนแสนดูรมล้มกันแต่ชับกันแต่ละอนังทานดอลเปวิลีไฮได้ตรายรึบจำปฏิกรรมปิเชียร์ลางฟิ้งดำใบเอาปิจิปรดขมายบานสกวนในลัทธิปิจิตปไตปัดประกัดทินีนในสไรพิบยุติท้อนังเพียบรงเรืองจากลูกสามนังซีนังมันตรชนขบวนคณะปะนี้ก็ทรบตรายตลาก้าเจ้าประกันนังกัดอเมียนโตปีบัดรวมกำหนดกบัดนังยุยงนี้รวมคณีมาลองหุ่นบอกหายแต่ต้องนังแผ่นก้าวตลอดจูสกวิ้งระบาดลูกสามนังซีการปิจงชั่งปีป้อนรับประมูลจากโลนันยังจิตติเมตรัยเนี่ยวิเพียทากาหรือพระได้องค์กายรัฐธรรมนุญระบาลุกคนแสนได้กำนัดอเมริกน้อมสถาบันกัมปูระบาชีตเมียนสัญจิตขมายแต่มวยนี้คือการเจนปีกัมพังหรือโตสะระบาลุกคนแสนจากการกุลนี้ขณะตีสไรกาขณะรัฐมนตรีนั่งจับพระได้องค์จะเชิดวิเพียซาสกไรเปลี่ยนฉบับได้ปีกัมนัดอัยประเทศปัจจุบันรัฐเพียในจุรัฐมนตรีนั่งประเทศกรมประชาธรรมนุญอัยเมียนสัญจิตขมายแต่มวยเนื้อไทยซอกตีใบไข่ตลาดนี่จานเนสไรสุชีวิริกาปอดมีนี้พิรัตเทนีวอชิงตันเนวิพีปุลรัตนึกสการมาจนกระดาปะประช่างเลือกล่างสระเดียงคณิธาการกายรัฐธรรมนูญกำหนดสัญชาติเมืองน้อมสถาบันกัมพูระบาดจีดและรัฐปิบาลกัมพุงทั่วอย่างตะกระหอนี้มันอาจคล้ายจิตฉบับละอ้อนุลายปุกเกก็มันรุมเปิงทาการอนุวัตฉบับนี้มีประสิทธิเพียบนุได้ปุรัตรวในแค่จวบหมดสมดมาเนี่ยลูกสุนสุพัฒน์ในใจท่ากาสมัตรังหนังจีดคือมันสำดังแต่เลยก้าเมียนสัญจีดขมายแต่มวยนูตีลูกท้าก้าไกฉบับกับนอดสัญจีดขมายแต่มวยสำหรับเมียนน้อมสถาบันกัมพูระบจีดบารัฐาปิบาลจังเถื่อมันปิบานูตีปลุกสับไงประเทศกัมพูชีกำปองดึงน้อมดอยกันอ่ะปะในโยบายแต่มวยตามย้อมย้อนท่าอาเรื่องสมัครตรองมันสมัครตรองเรื่องมันสำคัญที่เรื่องมีสิทธิ์ปีจงการกวาดมีสำคัญเรื่องสิทธิ์ได้เอาแต่กวาดท่ากวาดสมัครตรองตั้งไม่ใช่กวาดเทศกาลผมร้ายเชียร์บ้านเลยไอ้ตุ๊กใบอยากกวาดมีสิทธิ์แต่มวยได้บางกวาดมันสมัครตรองกวาดก่อนมันผมร้ายเชียร์บ้านได้เลยสระเดียงคืนนี้ได้สการมาจนกันอ่ะปะสังครูเชียร์ในประเทศญี่ปุ่นลูกไฮมันน้าโยธาบ้านโลฮุนเซนมีสมาร์ตได้เชียร์ในยูเมน
គឺត្រូវកំណត់ចាប់ពីមេភូមិឡើងទៅត្រូវមានសញ្ជាតិខ្មែរតែមួយទោះជាបែបនេះក្តីលោកថារឿងកែច្បាប់កំណត់សញ្ជាតិនៅពេលនេះគ្រាន់តែជាល្បែងនយោបាយរបស់លោកហ៊ុនសែនលោកថាទោះច្បាប់នេះចេញជាធរមានក្តីប៉ុន្តែគ្មានប្រសិទ្ធភាពដែរព្រោះប្រទេសកម្ពុជាគ្មានស្ថាប័នឯករាជ្យចុះស្រាវជ្រាវថាមេដឹកនាំណាខ្លះមានសញ្ជាតិប៉ុន្មាននោះទេអញ្ចឹងទោះបីជាគាត់បង្កើតច្បាប់ប្រមាណនោះទៀតហើយគាត់ប្រកាសថាគាត់មានសញ្ជាតិតែមួយព័ត៌មានពិតគាត់មានសញ្ជាតិពីរគឺយើងមិនអាចទៅធ្វើអីពួកគាត់កើតដែរជាពិសេសគឺស្ថាប័ន ACU តែម្ដងបើសិនជាយើងនិយាយលេបខែទៅហ៊ុនសែនគឺយើងចង់ឲ្យមានប៉ុន្តែបើទោះបីជាមានគោវាមិនអាចយកមកប្រើការកើតដែរពីព្រោះអ្វីដែលអាចដែលកើតឡើងក្នុងរបបរដ្ឋថ្ងៃហ្នឹងវាគ្រាន់តែជាបៃលោទាំងអស់ប្រតិកម្មរបស់ពលរដ្ឋនេះគឺក្រោយពេលលោកហ៊ុនសែនប្រញាប់បញ្ជាឲ្យកែច្បាប់កំណត់ឲ្យប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសញ្ជាតិខ្មែរតែមួយដែលជាការឆ្លើយតបនឹងលោកសំរៀងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអ្នកវិភាគនយោបាយលោកបណ្ឌិតឡាវម៉ុងហៃសង្កេតឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់សម្ដៅទៅលើលោកសំរៀងស៊ីដែលមិនចង់ឲ្យលោកសំរៀងស៊ីអាចធ្វើជានាយករដ្ឋមន្ត្រីប៉ុន្តែលោកថាស្ថានភាពសពថ្ងៃនេះទោះបីជាគ្មានច្បាប់ថ្មីនេះក៏ដោយក៏លោកសំរៀងស៊ីមិនអាចធ្វើនាយករដ្ឋមន្ត្រីបានដែរពីព្រោះមេដឹកនាំបកប្រឆាំងរូបនេះជាប់ទោសយ៉ាងច្រើនដែលអាចឲ្យជាប់ពន្ធនាគារមិនក្រោម30ឆ្នាំនោះទេអ្នកវិភាគនយោបាយជើងចាស់រូបនេះរិះគន់ថាផែនការកែច្បាប់ពេលនេះជានិមិត្តរូបនៃកំហឹងរបស់លោកហ៊ុនសែនបើសិនជាវិធានការនេះសំដៅទៅរកដែលការទប់ស្កាត់ទប់កម្លាំងទីឡើងគឺនាយករដ្ឋមន្ត្រីបាទមិនចាំបាច់ធ្វើទេតែទាត់នេះអត់មានសិទ្ធិចុះឈ្មោះដែលបោះចោលទេដែលដូចនេះគឺទាត់អត់មានអីទៅធ្វើដែលនាយករដ្ឋមន្ត្រីបានទេបណ្ឌិតឡាវបង្ហៃរំលឹកថាស្មារតីនៃច្បាប់ជាសេចក្តីសំដែងឆន្ទៈនៃប្រជាជាតិទាំងមូលហើយច្បាប់ដែលល្អនឹងមានប្រយោជន៍ចំពោះជាតិនិងពលរដ្ឋមិនអាចកើតចេញពីការខឹងសម្បាឬទោសៈនៃអ្នកធ្វើច្បាប់នោះទេលោកបន្តថាការធ្វើច្បាប់ដែលចេញពីកំហឹងរបស់លោកហ៊ុនសែននៅពេលនេះគ្រាន់តែជាការបង្ហាញថាលោកហ៊ុនសែនគឺជាមេដឹកនាំផ្ដាច់ការមានអំណាចប្រមូលផ្ដុំធ្វើអ្វីតាមតែចិត្តរបស់ខ្លួនលោកជំរុញឲ្យមានការជជែកគ្នាឲ្យបានគ្រប់ជ្រុងជ្រោយជាមុនសិនពេលគេទៅច្បាប់នឹងគេត្រូវសតិអារម្មណ៍នឹងគឺអាចដែលនឹងនោះអត់មានស្អប់ខ្ពើមឬស្រឡាញ់អីទេបាទអានេះស្អប់ចេញមកពីគំនិតរបស់ព្រះដែរជាប្រកបដែរទាំងមូលហ្នឹងណាបាទហើយដល់យើងដែលក្នុងកាលៈទេសៈនេះគឺធ្វើច្បាប់វាមានកំហឹងច្បាប់ហ្នឹងវាទៅជាកត្តាជាដែរជានិមិត្តរូបនៃកំហឹងណាឬទូសាគណៈរដ្ឋមន្ត្រីនឹងបើកកិច្ចប្រជុំនៅថ្ងៃសុក្រទី8ខែតុលាខាងមុខដោយគ្រូនឹងជជែកអំពីសេចក្តីព្រាងច្បាប់រដ្ឋធម្មនុញ្ញវិសោធនកម្មមាត្រា19ថ្មីមាត្រា82ថ្មីមាត្រា106ថ្មី1មាត្រា119ថ្មីនិងមាត្រា137ថ្មីនៃរដ្ឋធម្មនុញ្ញនិងមាត្រា3នៃច្បាប់ធម្មនុញ្ញបន្ថែមសម្ដៅធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការបញ្ជាក់បន្ថែមពីមន្ត្រីអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី7ខែតុលាទោះបីជាយ៉ាងណាអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលវរុនឲ្យវិទ្យុអាស៊ីសេរីដឹងថាសេចក្តីព្រាងច្បាប់រដ្ឋធម្មនុញ្ញនេះគឺពាក់ព័ន្ធនឹងការកំណត់ឲ្យមេដឹកនាំកំពូលនៃស្ថាប័នរបស់ជាតិមានសញ្ជាតិខ្មែរតែមួយអ្នកណែនាំពាក្យដដែលមិនទាន់អាចបញ្ជាក់ថាតើនឹងត្រូវការពេលវេលាប៉ុន្មានក្នុងការធ្វើច្បាប់នេះទេព្រោះត្រូវធ្វើតាមនីតិវិធីគឺក្រោយពីគណៈរដ្ឋមន្ត្រីបានអនុម័តនឹងត្រូវបញ្ជូនទៅស្ថាប័នពាក់ព័ន្ធបន្តទៀតតកតងនឹងករណីនេះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីលើកឡើងថាជនជាតិខ្មែរដែលមានសញ្ជាតិពីរសពថ្ងៃនេះគឺមានពីរប្រភេទមួយក្រុមជាធនធានសំខាន់របស់ជាតិនិងមួយក្រុមទៀតគឺជាជនអូក្រិដ្ឋបំផ្លាញជាតិលោកបន្តថាក្រុមទី1គឺជនជាតិខ្មែរដែលបានភៀសខ្លួនទៅរស់នៅឯនាយសមុទ្រដោយសារតែការកាប់សម្លាប់សង្គ្រាមនិងការធ្វើទុកបុកម្នេញពីសំណាក់របបលហ៊ុនសែនរហូតពួកគេទទួលបានសញ្ជាតិ2លោកបន្តទៀតថាអ្នកទាំងនោះភៀសច្រើនមានការសិក្សាពីប្រទេសជឿនលឿននិងមានបទពិសោធន៍ការងារគ្រប់វិស័យដែលជាធនធានល្អនិងមានតម្លៃរបស់ជាតិដោយឡែកលោកថាក្រុមទី2ដែលមានសញ្ជាតិ2ដែរនោះពួកគេជាថ្នាក់ដឹកនាំប្រទេសសពថ្ងៃដែលបានបំផ្លិចបំផ្លាញជាតិប្លន់ដីធ្លីពលរដ្ឋទ្រព្យសម្បត្តិជាតិនិងលួចទិញសញ្ជាតិបរទេសត្រៀមរត់ចោលស្រុកពួកគេមិនមែនជាធនធានជាតិទេគឺជាជនឧក្រិដ្ឋនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington
ាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ជាប្រជាពលរដ្ឋនិងសកម្មជនបពប្រឆាំងរិះគន់ថាការកែច្បាប់កំណត់មេដឹកនាំកម្ពុជាឲ្យមានសិទ្ធិខ្មែរតែមួយគឺកាត់ចេញពីកំហឹងឬទោសៈរបស់លោកហ៊ុនសែនតើការកែប្រែរដ្ឋធម្មនុញ្ញតាមកំហឹងរបស់អ្នកមានអំណាចដើម្បីសងសឹកគូប្រកួតនយោបាយនោះនឹងធ្វើឲ្យគ្រោះថ្នាក់ដល់ប្រទេសជាតិធ្ងន់ធ្ងរដែរឬទេហើយថាតើមេដឹកនាំកម្ពុជារបស់ប្រទេសដែលមានសញ្ជាតិតែមួយនោះពិតជាអាចជៀសផុតពីឥទ្ធិពលបរទេសបានដែរឬទេចាសសូមលោកអ្នកកញ្ញារងចាំស្ដាប់កិច្ចពិភាក្សាជុំវិញបញ្ហាទាំងនេះនៅក្នុងនាទីវេទិកាអ្នកស្ដាប់វັດជុអស៊ីស្រីនៅជប់ថ្ងៃសុក្រនេះកំបីអខានចាសលោកអ្នកកញ្ញាអាចបញ្ចេញមតិយោបល់ឬក៏ដាក់សំណួរមកកាន់វេកមិនរបស់យើងដោយគ្រាន់តែដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment Facebook និង YouTube របស់អស៊ីស្រីយើងខ្ញុំនឹងតាក់ទងទៅលោកអ្នកនាងវិញចាសសូមអរគុណជាលោកនាងកញ្ញាជាទីមេត្រីជំរុញកម្ពុជារវាងអគ្គលេខាបកកុម្មុយនីវៀតណាមជាមួយមេដឹកនាំកម្ពុជានិងឡាវនៅទីក្រុងហាណូយកាលពីចុងខែកញ្ញាបានធ្វើឲ្យមានការវិភាគផ្សេងៗគ្នាចាអ្នកខ្លះថាថ្នាក់ដឹកនាំវៀតណាមចង់បង្ហាញប្រាប់គេឯងថាវៀតណាមនៅតែមានឥទ្ធិពលលើលោកហ៊ុនសែននិងមេដឹកនាំប្រទេសឡាវដែលវៀតណាមធ្លាប់បានជ្រោមជ្រែងឲ្យឡើងកាន់អំណាចចាសសូមលោកអ្នកកញ្ញារងចាំស្ដាប់បទវិភាគជុំវិញរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណចាសលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារវិញតំណាងស្ថាប័នសិទ្ធិមនុស្សរបស់រដ្ឋាភិបាលបានទទួលស្គាល់និងអះអាងថាកំពុងចាត់វិធានការដោះស្រាយបញ្ហានេះជាបន្តបន្ទាប់ចាការលើកឡើងនេះក្រោយដែលអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាលើកឡើងថាអ្នកជាប់ឃុំនៅក្នុងពន្ធនាគារបន្តការឡើងគួរឲ្យព្រួយបារម្ភហើយក៏បានជំរុញរដ្ឋាភិបាលចាត់វិធានការចាំបាច់ជាបន្ទាន់ដើម្បីកាត់បន្ថយភាពចង្អៀតណែននេះជាអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ពិស្ដារជុំវិញបញ្ហានេះមន្ត្រីសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលើកឡើងថាបញ្ហាពន្ធនាគារចង្អៀតណែននេះគឺជាកង្វល់របស់អាជ្ញាធរពាក់ព័ន្ធដែរមិនមែនតែជាកង្វល់របស់អ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនោះទេសមាជិកនឹងជាអ្នកណែនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនថ្លែងប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី7ខែតុលាថាអាជ្ញាធរពាក់ព័ន្ធបានរួមគ្នាដោះស្រាយបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារនេះជាយូរមកហើយដូចជាការពន្លឿនការដោះស្រាយសំណុំរឿងកកស្ទះនិងការដោះលែងជនជាប់ឃុំដែលប្រព្រឹត្តបទល្មើសស្រាលស្រាលលោកបញ្ជាក់ថាមូលហេតុដែលពន្ធនាគារបន្តចង្អៀតណែនដោយសារតែបទល្មើសកើនឡើងជាពិសេសបញ្ហាគ្រឿងញៀននិងរដ្ឋាភិបាលខ្វះលទ្ធភាពពង្រីកអគារពន្ធនាគារបន្ថែមទៀតទោះយ៉ាងណាលោកអះអាងថានៅក្នុងស្ថានភាពនៃការឆ្លងរាលដាលជំងឺ COVID-19 នេះអាជ្ញាធរពាក់ព័ន្ធជាពិសេសអាជ្ញាធរពន្ធនាគារបានយកចិត្តទុកដាក់ទប់ស្កាត់ជំងឺ COVID និងព្យាបាលអ្នកឆ្លងជំងឺ COVID ដើម្បីធានាសុវត្ថិភាពនិងសុខភាពជូនជនជាប់ឃុំគ្រប់រូបវាមិនមែនទុកគាត់នៅតែឯងវាមិនមែនមិនគិតគូគាត់គឺខ្ញុំប្រឹងប្រែងគិតគូគាត់តាំងពីដើមទីម្ល៉េះប៉ុន្តែអ្វីដែលជាបញ្ហាប្រឈមនោះគឺយើងទទួលស្គាល់ថាយើងមានភាពចង្អៀតយើងមានអាកាសត្រុតត្រោមយើងត្រូវការថវិកាត្រូវការធនធាននៅក្នុងការពង្រីកអាកាសទាំងអស់នោះឲ្យទលំទលាយទីតាំងសុវត្ថិភាពហើយកន្លងមកនេះគឺឃើញមានប្រទេសមួយចំនួនដែលជាប្រទេសដល់ជំនួយដូចជាអូស្ត្រាលីជាដើមយើងបានប្រឹងប្រែងសហការគ្នាក្នុងការកសាងអាកាសពន្ធនាគារថ្មីថ្មីនិងការពង្រីកពន្ធនាគារធ្វើយ៉ាងណាគឺដែលសារសវត្ថភាពជាងគាត់ព្រោះយ៉ាងណាគឺយើងអនុវត្តវិធីនៃការសុខាភិបាលទៅលើអ្នកជាប់ឃុំទាំងអស់នោះក៏ដូចជាប្រជាជននៅខាងក្រៅដែរដើម្បីការពារមិនឲ្យមានការរីករាលដាលជំងឺ Covid នៅក្នុងពន្ធនាគារទោះជាយ៉ាងណាស្របពេលដែលមន្ត្រីរដ្ឋាភិបាលរូបនេះទទួលស្គាល់ពីបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានចេញសេចក្តីជូនព័ត៌មានដាច់ដោយឡែកមួយទៀតដើម្បីឆ្លើយតបបន្ថែមនៅថ្ងៃដដែលនេះស្ថាប័ននេះលើកឡើងថាការអំពាវនាវឲ្យដោះលែងអ្នកជាប់ទោសរបស់អង្គការសង្គមស៊ីវិលមួយចំនួនដើម្បីដោះស្រាយភាពចង្អៀតណែននៅក្នុងពន្ធនាគារមិនមែនជាវិធានការសមស្របនោះទេតែផ្ទុយទៅវិញនឹងនាំឲ្យប៉ះពាល់ដល់សន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមការបកស្រាយនឹងប្រតិកម្មទាំងនេះធ្វើឡើងក្រោយពេលអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកវិទិតមុនតាបុន
បង្ហាញក្តីព្រួយបារម្ភអំពីស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារនៅកម្ពុជាលោកបានលើកឡើងពីកង្វល់បែបនេះនៅក្នុងរបាយការណ៍លើកដំបូងរបស់លោកដែលត្រូវបង្ហាញក្នុងសម័យប្រជុំលើកទី48នៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលាលោកពិនិត្យឃើញថាស្ថានភាពជនជាប់ឃុំនៅក្នុងពន្ធនាគារកើនឡើងច្រើនជាបន្តបន្ទាប់គួរឲ្យព្រួយបារម្ភជាពិសេសក្នុងពេលឆ្លងរាតត្បាតជំងឺ COVID-19 នេះលោកបន្តថាពន្ធនាគារនៅកម្ពុជាបច្ចុប្បន្ននេះកំពុងផ្ទុកអ្នកជាប់ឃុំលើសរហូតដល់ 300% ដែលមិនអាចឲ្យពួកគេរក្សាគម្លាតសុវត្ថិភាពបានអ្នករាយការណ៍ពិសេសរូបនេះរំលឹកថាក្នុងសារលិខិតមួយច្បាប់កាលពីខែធ្នូឆ្នាំ2020អ្នករាយការណ៍ពិសេសលើកមុននិងអ្នករាយការណ៍ពិសេសម្នាក់ទៀតក៏បានបង្ហាញកង្វល់ចំពោះកង្វះខាតនៃការធ្វើតេស្តនានាពាក់ព័ន្ធទៅនឹងជំងឺ COVID-19 សម្រាប់អ្នកជាប់ឃុំហើយនឹងហានិភ័យផ្សេងៗនៃការឆ្លងជំងឺនេះនៅក្នុងពន្ធនាគារព្រមទាំងភាពចង្អៀតណែនខ្លាំងក្រៅពីនេះក៏មានដែរសេចក្តីថ្លែងការណ៍ស្តីពីនីតិវិធីពិសេសមួយចំនួនដែលអំពាវនាវឲ្យមានការធ្វើតេស្តជាចាំបាច់លើអ្នកនៅក្នុងពន្ធនាគារដើម្បីបង្ការការរីករាលដាលជំងឺ COVID-19 ក្រោយមកទៀតនៅថ្ងៃទី27ខែឧសភាអ្នករាយការណ៍ពិសេសក៏បានដឹងអំពីការផ្ទុះជំងឺ COVID-19 នៅក្នុងពន្ធនាគារចំនួន3ដែលធ្វើឲ្យមានការព្រួយបារម្ភជាខ្លាំងអំពីដំណើរការទទួលបានការព្យាបាលដ៏សមរម្យនិងសមធម៌សម្រាប់អ្នកជាប់ឃុំព្រមទាំងលទ្ធភាពនៃការទប់ស្កាត់ការរាតត្បាតជំងឺ COVID-19 នៅក្នុងពន្ធនាគារនិងមន្ទីរឃុំឃាំងផ្សេងៗដោយសារតែពន្ធនាគារចង្អៀតណែនបែបនេះលោកវិទិតមុនតបុនអំពាវនាវឲ្យអាជ្ញាធររដ្ឋាភិបាលចាត់វិធានការទៅតាមច្បាប់និងគោលនយោបាយដើម្បីកាត់បន្ថយចំនួនអ្នកជាប់ឃុំនៅក្នុងពន្ធនាគារឲ្យបានឆាប់រហ័សជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនិងការពារសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថាការលើកឡើងរបស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិគឺជារឿងត្រឹមត្រូវនិងឆ្លុះបញ្ចាំងពីការពិតលោកកត់សម្គាល់ថាវិធានការរបស់រដ្ឋាភិបាលកន្លងមកដូចជាយុទ្ធនាការដោះស្រាយការកកស្ទះសំណុំរឿងរបស់ក្រសួងយុត្តិធម៌ជាដើមនៅមិនទាន់អាចកាត់បន្ថយភាពចង្អៀតណែនឲ្យមានប្រសិទ្ធភាពបានទេលោកអំសំអាតយល់ថាដើម្បីដោះស្រាយបញ្ហានេះឲ្យមានប្រសិទ្ធភាពរដ្ឋាភិបាលគួរតែចាត់វិធានការជាបន្ទាន់មួយចំនួនដូចជាកែតម្រង់ប្រព័ន្ធយុត្តិធម៌ពន្យាការដោះលែងអ្នកជាប់ឃុំដែលមានបទល្មើសតូចតាចព្រមទាំងដោះលែងអ្នកជាប់ឃុំដែលត្រូវបានឃុំខ្លួនដោយគ្មានមូលដ្ឋានច្បាប់ច្បាស់លាស់ដូចជាសកម្មជនសិទ្ធិមនុស្សសកម្មជនសង្គមនិងបរិស្ថានជាដើមបកស្រាយរបស់មន្ត្រីរដ្ឋាភិបាលវាអត់មានអីដែលមានការភ្ញាក់ផ្អើលទេព្រោះយើងឃើញជាបទពិសោធន៍កន្លងមកប៉ុន្តែទិដ្ឋភាពជាក់ស្ដែងយើងទាំងអស់គ្នាទាំងអង្គការសង្គមស៊ីវិលជាពិសេសស្ថាប័នដែលពាក់ព័ន្ធនៅក្នុងរដ្ឋាភិបាលគួរតែរកយន្តការដើម្បីកាត់បន្ថយភាពចង្អៀតណែននៅក្នុងពន្ធនាគារឲ្យបានឆាប់កាន់តែល្អពីព្រោះទី1ជំងឺរាតត្បាតនៃ COVID-19 នេះមួយហើយបញ្ហាទី2ជំងឺឆ្លងផ្សេងៗបញ្ហាទី3វាធ្វើឲ្យប៉ះពាល់ទៅលើសិទ្ធិនៃការរស់នៅរបស់ជនជាប់ឃុំពីព្រោះភាពចង្អៀតណែនប៉ះពាល់ច្រើនបើស្ថានភាពជំងឺណែននៅតែបន្តកើតទៅទៀតអញ្ចឹងផលវិបាកក្រៅពីជនជាប់ឃុំក៏មន្ត្រីអន្តរពន្ធនាគារដែររបាយការណ៍របស់អង្គការ Liga do និងអង្គការលើកលែងទោសអន្តរជាតិបង្ហាញថាចំនួនអ្នកជាប់ឃុំនៅក្នុងពន្ធនាគារនៅកម្ពុជាមានចំនួន74,000នាក់គិតត្រឹមខែមីនាឆ្នាំ2020ចំនួននេះគឺជាចំនួនដ៏ច្រើនលើសលប់ពីព្រោះពន្ធនាគារនៅកម្ពុជាត្រូវបានប៉ាន់ប្រមាណថាអាចផ្ទុកមនុស្សបានត្រឹមចំនួនជាង 26,000 នាក់ប៉ុណ្ណោះអង្គការទាំងនេះបញ្ជាក់ថាការកើនឡើងចំនួនជនជាប់ឃុំនេះគឺបន្ទាប់ពីមានយុទ្ធនាការបង្ក្រាបគ្រឿងញៀននិងដោយសារការកើនឡើងច្រើនហួសហេតុនៃការឃុំខ្លួនបណ្ដោះអាសន្នរងចាំសវនាការជំរះក្តីបញ្ហានេះបង្កើតឲ្យមានប្រព័ន្ធនៃការឃុំខ្លួនយ៉ាងសម្បើមដែល 75% នៃអ្នកជាប់ឃុំទាំងនោះនៅមិនទាន់ទទួលបានការជំនុំជម្រះនៅឡើយទេការផ្ទុកមនុស្សលើសចំណុះក្នុងពន្ធនាគារនេះបានធ្វើឲ្យអ្នកជាប់ឃុំរស់នៅទាំងលំបាកលំបិនខ្វះអនាម័យប៉ះពាល់ដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តនិងសេចក្តីថ្លៃថ្នូរក្នុងនាមជាមនុស្សចា៎នាងខ្ញុំខែសុណងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចា៎លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វត្ថុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washingtonជាប្រវត្តិមួយចំនួននៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យមានជីវភាពរស់នៅកាន់តែលំបាកក្រោយដែលអាជ្ញាធរកម្ពុជានិងថៃបានបិទច្រកទ្វារព្រំដែនប្រទេសទាំងពីរអស់រយៈពេល72ឆ្នាំមកនេះតើពួកគេមានសំណូមពរអ្វីខ្លះដល់រដ្ឋាភិបាលនិងអាជ្ញាធរពាក់ព័ន្ធឲ្យជួយសម្រាលទុក្ខលំបាករបស់ពួកគេចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាមពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណចាស
លោកនាងជាទីមេត្រីវិទ្យុអស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណជាលោកនាយកទីមេត្រីក្រុមគរសាយុវជនខ្មែរថាវរៈព្រួយបារម្ភពីស្ថានភាពសុខភាពកញ្ញាអេងម៉ាល័យហៅសូមេតាដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរចាមន្ត្រីសង្គមស៊ីវិលបន្តអំពាវនាវដល់រដ្ឋាភិបាលនិងតុលាការឲ្យទម្លាក់បទចោទប្រកាន់និងដោះលែងកញ្ញាហើយនិងអ្នកទោសមេដឹកសការដទៃទៀតឲ្យមានសេរីភាពជួបជុំក្រុមគរសាជាសូមលោកនាងស្ដាប់សេចក្ដីរបាយការណ៍របស់លោកទីនសាខារយ៉ាជុំវិញបញ្ហានេះប្អូនស្រីបង្កើតកញ្ញាអេងម៉ាល័យគឺកញ្ញាអេងវ៉ាន់ឌីរន្ធត់ចិត្តយ៉ាងខ្លាំងពេលឃើញស្ថានភាពបងស្រីរបស់ខ្លួនញ័រដៃញ័រជើងស្គមរីងរៃស្មារតីមិននឹងណនឹងកើតជំងឺអាលែកស៊ីស្បែកពេញប្រាណមិនទាន់ធូរស្បើយនៅឡើយទេកញ្ញាអេងវ៉ាន់ឌីដែលបានទទួលសុខទុក្ខបងស្រីរបស់ខ្លួនកាលពីថ្ងៃទី5ដុល្លាររៀបរាប់ថាកញ្ញាអេងម៉ាល័យកំពុងជួបការលំបាកផ្នែកសុខភាពរាងកាយនឹងសតិអារម្មណ៍ធ្ងន់ធ្ងរពីព្រោះបន្ទប់ឃុំឃាំងកណ្ដាលតូចចង្អៀតណែនតាន់តាប់ការហូបចុកមិនគ្រប់គ្រាន់ហើយត្រូវទទួលទណ្ឌកម្មពីមន្ត្រីពន្ធនាគារដោយប្រើគាត់ឲ្យកាយលូទឹកស្អុយក្នុងពន្ធនាគារទៀតផងកញ្ញាបញ្ជាក់ថាមន្ត្រីពន្ធនាគារតម្រូវឲ្យអ្នកទោសម្នាក់សិកាផ្ដល់ថវិកាម្នាក់ម្នាក់10,000រៀលដើម្បីចំណាយថ្លៃបូមលូទឹកស្អុយចេញពីពន្ធនាគារតែបើគ្មានប្រាក់បង់ឲ្យពួកគេទេនឹងត្រូវទទួលទណ្ឌកម្មកាយលូដោយខ្លួនឯងកញ្ញាបន្តថាស្ថានភាពរាងកាយបងស្រីរបស់ខ្លួនកាន់តែយ៉ាប់យ៉ឺនខ្លាំងកន្លែងស្នាក់នៅគ្មានអនាម័យនិងដេកកងជើងគ្នាចាក់ស្រេះដោយម្រាមដៃក្នុងបន្ទប់តូចចង្អៀតកញ្ញាអះអាងទៀតថារបួសជើងរបស់អេងម៉ាល័យដែលដួលក្នុងបន្ទប់ទឹកកន្លងមកអាចនឹងរើឡើងវិញក្នុងពេលដែលនៅតែជាប់ឃុំបន្តកាន់តែយូរស្ថានភាពជំងឺនឹងកាន់តែធ្ងន់ធ្ងរកញ្ញាអំពាវនាវជាថ្មីទៀតស្នើឲ្យតុលាការអនុញ្ញាតឲ្យបងស្រីរបស់ខ្លួនបាននៅក្រៅឃុំដើម្បីព្យាបាលជំងឺឲ្យជាសះស្បើយកញ្ញាអេងវ៉ាន់ឌីបន្ថែមថាក្រុមគ្រូសាខកចិត្តមិនបានទទួលសុខទុក្ខកញ្ញាអេងម៉ាល័យជិតកន្លះឆ្នាំមកហើយដោយសារជំងឺកូវីដ -19 ហើយនៅរដូវភ្ជុំបិណ្ឌមន្ត្រីពន្ធនាគារបានអនុញ្ញាតឲ្យកញ្ញាចូលសួរសុខទុក្ខបងស្រីរយៈពេល4ថ្ងៃប៉ុណ្ណោះការព្រួយបារម្ភខ្លាំងអ្ហ៎បងអើយដោយសារឥឡូវគាត់កាន់តែទ្រត់ទ្រោមខ្លាំងជាងមុនខ្ញុំភ័យខ្លាចថានៅក្នុងនឹងយូរទៅកាន់តែជំងឺច្រើនទៅច្រើនទៅណាមួយស្ថានភាពក៏យ៉ាប់គេទៅបន្តឹងច្រើននិយាយទៅខ្ញុំមានតែបងស្រីម្នាក់ហ្នឹងដែលអាចពឹងពាក់គ្រួសារបានអ្នកដោះស្រាយគ្រួសារមានគាត់ទៅអត់គាត់ពួកខ្ញុំដឹងទៅណាតណៃមានតែតោភាពឯការហូតអញ្ចឹងណាបងកញ្ញាអេងម៉ាល័យធ្លាប់បានរអិលដួលនៅក្នុងបន្ទប់ទឹកពុទ្ធនាគារប៉ះទង្គិចជើងបណ្ដាលឲ្យរបួសជ្រៅដល់ឆ្អឹងដើរពុំរួចហើយមកទល់ពេលនេះស្ថានភាពជំងឺនេះបានវិវត្តទៅជាស្វិតដោយសារខ្វះការយកចិត្តទុកដាក់ព្យាបាលអ្នកនាំពាក្យអគ្គនាយកដ្ឋានពុទ្ធនាគារលោកនុតសាវណ្ណាថ្លែងថាលោកមិនទាន់ទទួលព័ត៌មានថាកញ្ញាអេងម៉ាល័យមានបញ្ហាសុខភាពធ្ងន់ធ្ងរនោះទេតែយ៉ាងណាបើសិនជាគាត់ពិតជាមានជំងឺធ្ងន់ធ្ងរមន្ត្រីពុទ្ធនាគារនឹងបញ្ជូនទៅព្យាបាលនៅក្រៅពុទ្ធនាគារចំពោះសំណួរថាបើសិនជាកញ្ញាអេងម៉ាល័យមានបញ្ហាអ្វីកើតឡើងដល់អាយុជីវិតតើមន្ត្រីពុទ្ធនាគារទទួលខុសត្រូវបែបណាអ្នកនាំពាក្យពុទ្ធនាគាររូបនេះឆ្លើយថាមន្ត្រីពុទ្ធនាគារមានកាតព្វកិច្ចទទួលខុសត្រូវអាចទៅតាមអនុក្រឹត្យរបស់រដ្ឋាភិបាលដោយត្រូវឆ្លើយតបរាល់បញ្ហានានាជាមួយស្ថាប័នពាក់ព័ន្ធផ្នែកសិទ្ធិមនុស្សនិងក្រុមគ្រូសាជនជាប់ឃុំជាដើមពីនិតហើយបើថាចាំបាច់គេយកគាត់ទៅក្រៅគេអត់ទុកឲ្យគាត់មានបញ្ហាធ្ងន់ធ្ងររហូតដល់រ៉ាំរ៉ៃឬក៏ប៉ះពាល់ដល់អាយុជីវិតគាត់ទេគាត់កន្លងមកមានបញ្ហាជើងបញ្ហាអីហ្នឹងយកគាត់ទៅព្យាបាលនៅក្រៅតែទៅនឹងបញ្ហានេះប្រធានសមាគមសិទ្ធិមនុស្សអាតហុកលោកនីសុខាបញ្ញុលថាអ្នកជាប់ឃុំគ្រប់រូបមានសិទ្ធិពេញលេញទទួលបានការថែទាំសុខភាពស្របតាមគោលការណ៍សិទ្ធិមនុស្សហេតុនេះមន្ត្រីពន្ធនាគារគួរតែបញ្ជូនកញ្ញាអេងម៉ាល័យទៅព្យាបាលដែលក្រុមគ្រូពេទ្យនៅក្នុងពន្ធនាគារ
ប៉ុន្តែបើពេទ្យនៅទីនោះគ្មានលទ្ធភាពព្យាបាលទេគួរតែបញ្ជូនទៅព្យាបាលនៅខាងក្រៅពន្ធនាគារវិញលោកស្នើទៅតុលាការជាថ្មីទៀតមេត្តាដោះលែងនិងទម្លាក់បទចោទលើយុវជនសង្គមរូបនេះនិងអ្នកទោសមនសិការទាំងអស់ឲ្យមានសេរីភាពឡើងវិញឬក៏អនុញ្ញាតឲ្យពួកគេនៅក្រៅឃុំបណ្ដោះអាសន្នដែលរងចាំសវនាការអង្គសេចក្តីឲ្យបានត្រឹមត្រូវជាមុនសិនខាងសង្គមសិវិលក្តីអីក្តីតែងតែទទូចថាឲ្យតុលាការហ្នឹងគឺការទម្លាក់ចោលការចោទប្រកាន់ក៏ដូចជាដោះលែងឲ្យពួកគាត់មានសេរីភាពទៅព្រោះពួកគាត់មិនបានធ្វើកំហុសអ្វីទេទៅនឹងផ្លូវច្បាប់នោះគឺថាពួកគាត់មានតែខិតខំក្នុងនាមជាយុវជនចូលរួមចំណែកក្នុងការការពារបរិស្ថានការពារយុត្តិធម៌សង្គមការពារអីមិនមែនជាកំហុសអីទៅនឹងរឿងច្បាប់ហ្នឹងទេដូចកញ្ញាអេងម៉ាឡៃត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី7កញ្ញាឆ្នាំ2020នៅខណ្ឌច្បារអំពៅហើយបញ្ជូនទៅតុលាការដែលចាប់ប្រកាន់ពីបទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមការចាប់ខ្លួននេះក្រោយពីកញ្ញាអេងម៉ាឡៃហៅសូមេតានិងយុវជនដទៃទៀតព្យាយាមប្រមូលផ្ដុំគ្នាសម្ដែងមតិនៅទីលានប្រជាធិបតេយ្យថ្មីក្នុងខណ្ឌរសីកែវប៉ុន្តែគម្រោងនេះបានបរាជ័យដោយសាតការរារាំងពីអាជ្ញាធររហូតមកទល់ពេលនេះកញ្ញាបានជាប់ឃុំក្នុងពន្ធនាគារព្រៃសរមក2ជាង1ឆ្នាំមកហើយសំណុំរឿងនេះមានជនជាប់ចោទសរុប15នាក់ក្នុងនោះមួយចំនួនជាក្រុមយុវជនខ្មែរថាវរៈសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរសកម្មជនគណបកប្រឆាំងនិងម្នាក់ទៀតជាអតីតតំណាងរាស្ត្រអូស្ត្រាលីដើមកំណត់ខ្មែរលោកហុងលីមតុលាការក្រុងភ្នំពេញបានបញ្ចប់សវនាការសួរដណ្ដល់កាលពីចុងខែសីហានិងក្រុងប្រកាសសាលក្រមនៅចុងខែកញ្ញាប៉ុន្តែកាលពីចុងខែកញ្ញានោះតុលាការបែរជាបានសម្រេចលើកពេលប្រកាសសាលក្រមទៅថ្ងៃក្រោយវិញតុលាការមិនទាន់បានបញ្ជាក់ពីមូលហេតុនៃការលើកពេលប្រកាសសាលក្រមនោះនៅឡើយទេក្នុងរយៈពេលជាង2ឆ្នាំចុងក្រោយនេះរបបលហ៊ុនសែនបានចាប់ខ្លួនសកម្មជននយោបាយសិទ្ធិមនុស្សបរិស្ថាននិងសកម្មជនសង្គមដាក់ពន្ធនាគារជិត90នាក់ហើយភ្នាក់ងារអាជ្ញាធរបានចោទប្រកាន់អ្នកទាំងនោះពីបទរួមគំនិតក្បត់ញុះញង់និងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលប៉ុន្តែមកទល់ពេលនេះអាជ្ញាធរមិនបានបង្ហាញភស្តុតាងរឹងមាំដើម្បីបញ្ជាក់ពីទោសកំហុសរបស់ពួកគេនោះឡើយទាក់ទងនឹងបញ្ហានេះអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជាពិសេសទីភ្នាក់ងារអង្គការសហប្រជាជាតិបន្តទៀមទាឲ្យរបបលហ៊ុនសែនដោះលែងអ្នកទោសទាំងនោះវិញព្រោះពួកគេមិនបានប្រព្រឹត្តបទល្មើសដោយការចាប់ប្រកាន់នោះឡើយខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីភ្ញៀវទេសចរជាតិនិងបរទេសជាង40ម៉ឺននាក់បានដើរលេងកំសាន្តក្នុងរដូវបុណ្យភ្ជុំបិណ្ឌអស់រយៈពេល2ថ្ងៃចាប់ពីថ្ងៃទី5ដល់ថ្ងៃទី6ខែតុលាជាតំបន់ដែលប្រតិលេងកំសាន្តភាគច្រើនគឺនៅតំបន់ឆ្នេរសមុទ្រដូចជានៅខេត្តបរសេនុកែបនិងកំពតហើយក្រៅពីនេះគឺនៅមានខេត្តមួយចំនួនទៀតដូចជាខេត្តសៀមរាបបាត់ដំបងពោធិ៍សាត់និងកំពង់ចាមជាដើមចារដូវបុណ្យភ្ជុំបិណ្ឌចំនួន3ថ្ងៃចុងក្រោយនេះមានករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងចំនួន35ករណីដែលប្រហាក់ប្រហែលនឹងចំនួនគ្រោះថ្នាក់ដែលបានកើតឡើងកាលពីឆ្នាំមុនដែរជាគ្រោះថ្នាក់ចរាចរណ៍បណ្តាលឲ្យមនុស្សចំនួន14នាក់ស្លាប់និងរងរបួសចំនួន64នាក់គ្រោះថ្នាក់ភាគច្រើនបណ្តាលមកពីអ្នកបើកបរស្រវឹងបើកបរលើសល្បឿនកំណត់វ៉ាប្រជែងគ្នាលើដងផ្លូវនិងគ្រោះថ្នាក់នៅពេលបត់ជាដើមដែលឡែកសមត្ថកិច្ចនៅខេត្តបរសេនុឲ្យដឹងថាសមត្ថកិច្ចបន្តស្វែងរកក្មេងប្រុស2នាក់ដែលកំពុងបាត់ខ្លួនដោយសារលង់ទឹកក្នុងចំណោមមនុស្សចំនួន5នាក់ចាសសមត្ថកិច្ចស្រង់បានមនុស្សចំនួន3នាក់ហើយក្នុងនោះគឺមានស្ត្រី2នាក់បានស្លាប់និងក្មេងប្រុសម្នាក់ទៀតកំពុងសង្គ្រោះបន្ទាន់ជាលោកអ្នកស្ដាប់ជាទីមេត្រីអង្គការសមាគមខ្មែរកម្ពុជាក្រោមបន្តសង្ស័យចំពោះការចាប់ខ្លួនអតីតបច្ច័យអធិការវត្តវង្សគុតបុរីសេរីភ្នំពេញដាក់ពន្ធនាគារដោយអកំបាំងអស់រយៈពេល71ខែមកហើយជាសមាគមខ្មែរក្រោមស្នើរដ្ឋាភិបាលលោកហ៊ុនសែនពិចារណាផ្ដល់សេចក្តីសុខដល់ប្រជាខ្មែរក្រោមដូចជាប្រជាខ្មែរផ្សេងទៀតជាប្រធានាធិបតី Washington លោកយុនសាមៀនរាយការណ៍ព័ត៌មាននេះមន្ត្រីសមាគមខ្មែរកម្ពុជាក្រោមសង្ស័យថាការចាប់ខ្លួនលោកប៉ាងសូដាអតីតប្រជោអធិការវត្តវង្សគុតបរិយសេរីភ្នំពេញដោយចោទពីបទបំពានវិធានការទប់ស្កាត់ការឆ្លងជំងឺ COVID-19 គ្រាន់តែជាលេសរបស់អាជ្ញាធរពួកគេថាមូលហេតុពិតនៃការចាប់ខ្លួនលោកប៉ាងសូដាអាចជាប់ពាក់ព័ន្ធនឹងរឿងនយោបាយនិងកិច្ចការងារសង្គមច្រើនជាង
មន្ត្រីសង្ខេតកំពង់ចាមសហការនឹងសមាជិកក្រសួងមហាផ្ទៃកាលពីថ្ងៃទី2ខែកញ្ញាបានចាប់ខ្លួនលោកប៉ាងសូដាយ៉ាងតក់ក្រហល់ដើម្បីបញ្ជូនមកភ្នំពេញដំបូងឡើយអាជ្ញាធរអះអាងថាការចាប់ខ្លួននិងផ្សឹកខ្លួននោះគឺជាការអនុវត្តតាមដីការរបស់ព្រះអាជ្ញាសាលាដំបងរាជធានីភ្នំពេញរឿងល្មើសវិធានការទប់ស្កាត់ជំងឺ Covid-19ប៉ុន្តែក្រោយមកប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនឈ្មោះ Press News បានផ្សព្វផ្សាយវីដេអូសារភាពរបស់លោកប៉ាងសូដាថាលោកមានជាប់ពាក់ព័ន្ធនឹងរឿងមានស្រីទៅវិញទោះបីជាយ៉ាងណាលោកប៉ាងសូដាបានប្រាប់មន្ត្រីសមាគមខ្មែរកម្ពុជាក្រោមថាវីដេអូសារភាពរបស់លោកធ្វើឡើងដោយសារតែការបង្ខិតបង្ខំប្រធានមិត្តសមាគមខ្មែរកម្ពុជាក្រោមលោកថៃឡែនបានប្រាប់វិទ្យុអាស៊ីសេរីថារហូតមកទល់ពេលនេះលោកប៉ាងសូដាមិនទាន់មានមេធាវីជួយការពារក្តីនៅឡើយទេហើយក្រុមគ្រួសារលោកប៉ាងសូដាបានស្នើឲ្យសមាគមទុកឲ្យក្រុមគ្រួសារលោកជាអ្នកដោះស្រាយរឿងនេះទៅវិញលោកថៃឡែនបន្តថាសមាគមលោកនឹងបន្តស៊ើបអង្កេតករណីនេះឲ្យបានល្អិតល្អន់មុននឹងប្រកាសលទ្ធផលជាសាធារណៈទោះបីជាយ៉ាងណាក៏ដោយលោកស្នើឲ្យអាជ្ញាធរនៃរដ្ឋាភិបាលលោកហ៊ុនសែនផ្ដល់ភាពកក់ក្ដៅដល់ពលរដ្ឋខ្មែរក្រោមដែលកំពុងរស់នៅកម្ពុជាមានការប៉ះពាល់សតិអារម្មណ៍និងស្មារតីខាងប្រសង់ក៏ដូចជាយើងខ្ញុំដែលជាឈាមជ័រខ្មែរក្រោមនឹងមានការប៉ះអារម្មណ៍នឹងឡើងមានការប៉ះទង្គិចទៅលើស្មារតីនឹងខ្លាំងពីព្រោះយើងមកដល់ទីនេះហើយយើងសង្ឃឹមទៅលើរាជរដ្ឋាភិបាលជាពិសេសខ្មែរយើងទាំងប្រជាជនសាមញ្ញក៏ដូចជារដ្ឋាភិបាលដែលជាអ្នកអាណាព្យាបាលនៅក្នុងទឹកដីនៃប្រជាជនអាចកម្ពុជាថាយើងក្នុងក្នុងនាមខ្មែរក្រមនឹងបានទទួលភាពសុខដុមរមនារស់នៅយ៉ាងកក់ក្ដៅជាមួយនឹងប្រជាប្រដ្ឋខ្មែរយើងនៅទឹកដីដ៏អភិសិទ្ធនេះណាប៉ុន្តែទីបំផុតយើងខ្ញុំនៅតែមានការព្រួយបារម្ភនៅតែមានការភ័យខ្លាចនៅតែមានការជួបឧបសគ្គខ្លះៗពីរឿងបញ្ហានេះបញ្ហានោះអញ្ចឹងគឺថាខ្ញុំក្នុងនាមខ្មែរក្រមក៏ដូចជាមានតាមកំណត់មកកម្ពុជាក្រមហ្នឹងក៏ចង់ស្នើថាបាលឬក៏អាណាព្យាបាលនៅប្រទេសកម្ពុជានឹងចូលព្រះមេត្តានិងមេត្តាជួយផ្ដល់នូវភាពសុខក្តៅដល់យើងខ្ញុំដែលឡើងមករស់នៅក្នុងប្រជាជនអាចកម្ពុជានឹងឲ្យមានសេចក្តីសុខផ្សេងផ្សានដូចជាពលកម្ពុជាទូទៅក្នុងប្រទេសកម្ពុជាផងនឹងជាការស្នើសុំរបស់ខ្ញុំតល់លោកប៉ាងសូដាកើតកាលពីឆ្នាំ1968នៅស្រុកតាវិចខេត្តឃ្លាំងកម្ពុជាក្រោមលោកបានទទួលតួនាទីជាប្រជាអធិការវត្តនៅស្រុកចំការលើខេត្តកំពង់ចាមចាប់តាំងពីឆ្នាំ1995រហូតមកទល់ពេលចាប់ខ្លួនកាលពីដើមខែកញ្ញាក្រៅតែជាចៅអធិការវត្តលោកក៏ជាអតីតទីប្រឹក្សានិងធម្មទូតសម្ដេចព្រះសង្ឃរាជនុនង៉ែតទៀតផងលោកប៉ាងសូដាក៏តែងតែជួយសង្គមដូចជាឧបត្ថម្ភថវិកាស្បៀងអាហារនិងសម្ភារៈដល់ពលរដ្ឋក្រីក្រនិងរងគ្រោះដោយសារជំងឺ Covid-19 លើសពីនេះលោកក៏យកចិត្តទុកដាក់ទៅលើពលរដ្ឋខ្មែរក្រោមតាមរយៈការធ្វើការងារជាមួយនឹងអង្គការសមាគមខ្មែរក្រោមនិងកម្មវិធីមនុស្សធម៌នានាប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះភិក្ខុសឿងយើងរតនាមានថរដីកាថាអញ្ញាធរគួរតែផ្ដល់យុត្តិធម៌និងដោះលែងលោកប៉ាងសូដាពីព្រោះលោកបានសារភាពពីកំហុសរបស់លោកហើយទោះបីការសារភាពនោះជាការបង្ខិតបង្ខំក៏ដោយព្រះអង្គបន្តថាការបដិសេធមិនដោះលែងលោកប៉ាងសូដារឹតតែបង្កើតចម្ងល់ថែមទៀតជុំវិញការចាប់ខ្លួននេះករណីលោកប៉ាងសូដានឹងជារឿងអាកំបាំងព្រោះថាក្រោយពីអាជ្ញាធរកម្ពុជាសហការជាមួយនឹងប្រាក់មេគុនខេតកំពង់ចាមបានចាប់សឹករួចហើយស្រាប់តែបញ្ជូនទៅភ្នំពេញហើយនឹងបាត់ខ្លួនអស់មួយរយៈពេលហើយស្រាប់តែក្រោយមកឃើញគាត់ចេញសារភាពហើយបន្ទាប់ពីសារភាពហើយក៏អាជ្ញាធរកម្ពុជានឹងក៏បានចាប់គាត់យកទៅឃុំខាំងនៅពន្ធនាគារព្រៃសរហើយក៏មិនទាន់ឃើញដេកាចេញប្រកាសជាសាធារណៈថាលោកប៉ាងសូដានឹងបានខុសទោះកំហុសអ្វីមួយជាមួយនឹងរដ្ឋាភិបាលកម្ពុជាដែរដូច្នេះជារឿងអាកំបាំងបើហេតុដូច្នេះសហព័ន្ធខ្មែរកម្ពុជាក្រមនៅតែទទូចសូមឲ្យអាជ្ញាធរកម្ពុជានឹងត្រូវតែស្វែងរកនៅភាពយុត្តិធម៌ជូនដល់លោកប៉ាងសូដានិងក្រុមគ្រួសាររបស់គាត់ផងបើទោះបីសមាគមខ្មែរក្រោមស្នើដោយទទូចឲ្យអាជ្ញាធរដោះលែងលោកប៉ាងសូដាក៏ដោយក៏មន្ត្រីពន្ធនាគារព្រៃសរឲ្យដឹងថាបច្ចុប្បន្នលោកប៉ាងសូដាកំពុងជាប់ឃុំពីបទបំពានបំរាមវិធានការការពារជំងឺ Covid-19
កន្លងមកព្រះសង្ឃខ្មែរក្រោមជាច្រើនអង្គបានភៀសប្រកាយពីប្រទេសវៀតណាមដើម្បីមករស់នៅស្រុកខ្មែរដោយសង្ឃឹមថារដ្ឋាភិបាលខ្មែរនឹងអនុញ្ញាតឲ្យព្រះសង្ឃខ្មែរក្រោមគង់នៅបានសុខប៉ុន្តែការគិតរបស់ព្រះសង្ឃខ្មែរក្រោមមិនបានคล้ายជាការពិតនោះទេព្រះសង្ឃខ្មែរក្រោមជាច្រើនអង្គដែលហ៊ានរិះគន់រដ្ឋាភិបាលវៀតណាមរឿងរំលោភសិទ្ធិសាសនានិងសិទ្ធិមនុស្សនៅលើទឹកដីកំណើតត្រូវបានអាជ្ញាធរខ្មែរសហការនឹងវៀតណាមចាប់ប្រកាយបញ្ជូនទៅដាក់ពន្ធនាគារនៅវៀតណាមនិងខ្លះទៀតត្រូវភៀសប្រកាយទៅសុំសិទ្ធិជ្រកកោននៅបរទេសដើម្បីគេចផុតពីការធ្វើទុកបុកម្នេញរបស់អាជ្ញាធរវៀតណាមនិងកម្ពុជាខ្ញុំយុនសាមៀនអាស៊ីសេរីភិរដ្ឋនី Washingtonវិភាគចាលោកអ្នកនាងជាទីមេត្រីជំនួបកំពូលទល់មុខរវាងអគ្គលេខាបកកុម្មុយនីវៀតណាមជាមួយមេដឹកនាំកម្ពុជានិងឡាវនៅទីក្រុងហាណូយកាលពីថ្ងៃទី26ខែកញ្ញានោះបានធ្វើឲ្យមានការវិភាគផ្សេងផ្សេងគ្នាចានអ្នកខ្លះថាថ្នាក់ដឹកនាំវៀតណាមចង់បង្ហាញប្រាប់គេឯងថាវៀតណាមនៅតែមានឥទ្ធិពលលើលោកហ៊ុនសែននិងមេដឹកនាំប្រទេសឡាវដែលវៀតណាមធ្លាប់ជ្រោមជ្រែងឲ្យឡើងកាន់អំណាចក៏ប៉ុន្តែអ្នកខ្លះទៀតថាវៀតណាមចង់ពង្រឹងទំនាក់ទំនងឡើងវិញរបស់វៀតណាមជាមួយសម្ព័ន្ធមិត្តចាស់របស់ខ្លួនហើយនឹងព្យាយាមអូសទាញមេដឹកនាំកម្ពុជានិងឡាវកុំឲ្យងាកទៅជិតស្និទ្ធជាមួយចិនខ្លាំងពេកក៏ប៉ុន្តែបរិបទនៃភូមិសាស្ត្រនយោបាយបច្ចុប្បន្ននេះដែលចិនកំពុងមានឥទ្ធិពលលើរបបលោកហ៊ុនសែននិងប្រទេសឡាវនេះថាតើវៀតណាមអាចប្រើឥទ្ធិពលប្រជែងឈ្នះចិនក្នុងការអូសទាញកម្ពុជានិងឡាវឲ្យស្និទ្ធមកខ្លួនវិញបានដែរឬទេចាលោកទីនសាខារ្យាមានបទវិភាគមួយជុំវិញរឿងនេះដូចតទៅការលើកឡើងផ្សេងផ្សេងគ្នាអំពីចំនួនប្រជុំកំពូលរៀបចំនៅប្រទេសវៀតណាមដឹកនាំអង្គប្រជុំដោយអគ្គលេខាកុម្មុយនីសវៀតណាមដោយផ្សារភ្ជាប់ទៅនឹងអេតពលចិនដែលកំពុងតែកើតឡើងនៅក្នុងភូមិភាគឥណ្ឌូចិនអាចថាជារឿងសំហេតុសំផលមួយដែរសំហេតុសំផលដោយសារតែចំនួននេះបានប្រព្រឹត្តទៅតែប្រមាណថ្ងៃប៉ុណ្ណោះក្រោយពីរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសវៀតណាមផងនិងកម្ពុជាផងដំណើរទស្សនកិច្ចរបស់លោកវ៉ាងយីនៅវៀតណាមត្រូវគេមើលឃើញថាទីក្រុងប៉េកាំងជាយាមដាក់សម្ពាធលើទីក្រុងហាណូយឲ្យមានការប្រុងប្រយ័ត្នក្នុងការជ្រើសរើសយកអាមេរិកដើម្បីប្រឆាំងតតាំងនឹងចិនសម្រាប់វត្តមានរបស់លោកវ៉ាងយីនៅកម្ពុជាវិញត្រូវបានគេមើលឃើញថាជាការពង្រឹងបន្ថែមទៀតនៅទំនាក់ទំនងរវាងលោកហ៊ុនសែននិងទីក្រុងប៉េកាំងនៅចំពោះមុខការប្រកួតប្រជែងឥទ្ធិពលរវាងអាមេរិកនិងចិននៅក្នុងតំបន់និងមុនពេលដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅចុងឆ្នាំ2011និងជាប្រធានបដូវេនអាស៊ាននៅឆ្នាំ2022ប្រកាសគួរឲ្យកត់សម្គាល់មួយចំនួនសម្រាប់ចំនួនរវាងមេដឹកនាំទាំង3នៅត្រង់ថាដំណើរទៅកាន់ប្រទេសវៀតណាមរបស់លោកហ៊ុនសែនមិនត្រូវបានក្រសួងការបរទេសកម្ពុជាប្រកាសឲ្យដឹងមុនដោយធ្លាប់ធ្វើកន្លងមកនោះទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងក៏មិនបានប្រកាសនៅលើ Facebook របស់លោកដែរចំណែកឯគណៈបកប្រជាជនកម្ពុជាបានប្រកាសនៅក្រោយពេលមានកិច្ចប្រជុំរួចហើយប៉ុណ្ណោះគណៈបកប្រជាជនកម្ពុជាដែលត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1951ដែលមានឈ្មោះដើមថាបកប្រជាជនបដិវត្តកម្ពុជាទើបមានឱកាសឡើងគ្រប់គ្រងអំណាចនៅកម្ពុជាចាប់តាំងពីដើមឆ្នាំ1979ក្រោយការដួលរលំនៃរបបខ្មែរក្រហមក្រោមការជួយជ្រោមជ្រែងរបស់មេដឹកនាំវៀតណាមស្រដៀងគ្នាដែរបកប្រជាជនបដិវត្តឡាវដែលត្រូវបានបង្កើតឡើងនៅឆ្នាំ1955ដោយអតីតសមាជិកកុម្មុយនីសឥណ្ឌូចិនរបស់ហូជីមិញនឹងឡើងគ្រប់គ្រងអំណាចដឹកនាំប្រទេសចាប់តាំងពីឆ្នាំ1975មកក៏ធ្លាប់ត្រូវបានមេដឹកនាំវៀតណាមជួយជ្រោមជ្រែងដូចគ្នាប៉ុន្តែទាំងគណបកប្រជាជនកម្ពុជាទាំងគណបកបដិវត្តឡាវបានងាកទៅជិតស្និទ្ធជាមួយប្រទេសចិនកាន់តែខ្លាំងឡើងដែលអាចធ្វើឲ្យវៀតណាមមានការរង្គោះចិត្តផងនិងអាចជាការអាម៉ាស់មុខផងក៏ប៉ុន្តែមកទល់នឹងពេលនេះនៅមិនទាន់ឃើញមានការលើកឡើងបែបណាពីខាងរដ្ឋាភិបាលចិនជុំវិញជំនួបរវាងមេដឹកនាំនៃគណបកទាំង3នេះនៅឡើយទេយ៉ាងណាក៏ដោយគេសង្កេតឃើញថាទោះបីជាមេដឹកនាំកម្ពុជានិងឡាវកំពុងតែមានទំនាក់ទំនងជិតស្និទ្ធជាមួយចិនក្តីមេដឹកនាំប្រទេសទាំងពីរក៏មានជំនួបត្រីភាគីជាញឹកញាប់ជាមួយថ្នាក់ដឹកនាំវៀតណាមដែលជាគូជំនួសរបស់ចិនដែរចំពោះកិច្ចប្រជុំនៅពេលនេះលោកខាលថៃយឺសាស្ត្រាចារ្យនៃសាកលវិទ្យាល័យវែលប្រទេសអូស្ត្រាលីត្រូវបានសារព័ត៌មានអេស៊ីថៃមឆ្លងសម្ដីមកចុះផ្សាយ
ลูกโยลทากาบาใกล้ประชุมไตรเพกีระบาดหน้าดังนอมในขณะปะแตงใบในขนมประเทศเวียดนามคือจิกาพิจิยมระบาดเวียดนามดับใบทินีธาเวียดนามเหมือนไต้บานพัดเจนได้ประเทศจันในขนมดับแนดดับน้องหรือเวียงจันจิมวยอตัยตาสัมปอนอมัดกบายค้างแตงปีระบาดขลุ่นจิกาเป็นน่ะจันหักกับปงใจบังการเพียบอามะจำพวกเวียดนามเหมือนติดเต้ขนมเปิลจันไอออติ้งไม่ดังนอมระบาดกัมพูชีหนึ่งลายดับเชียอตัยตาสัมปอนอมัดจิตสนัดระบาดขลุ่นอันเงี้ยแต่จิตนัดจะมวยจันได้จิตกู้จุ่มลูกระบาดเวียดนามปัจจุบันเกย์ในจำบานถาเชียงมวยคลายกลายเวียดนามเลือกตอบโจลกัมพูชีพดูรุมล้มระบาดขมายกระห้องจันดาลการโนจิตเนี่ยความตรอมดม่อมในระบาดขมายกระห้องบันเลือกตอบโจลทั่วสังเกตจะมวยเวียดนามในตามบรรดาคลายไปขังเชิงระบาดเวียดนามดันเมียนพร้อมประตูจบนั่งประเทศจันจันจัดตกปฏิบัติการโยธีระบาดครุ่นในเปรุท้าจิตการประดายเมรีนอ้อยเวียดนามสังเกตโนมีระยะเปรจิตมวยคลายมนหนึ่งจันดอกองตอบจันปีเวียดนามเวงจับตั้งไปเป็นหนุ่มหมอกจันนังเวียดนามมันด้านเมียนสังเกตทุ่งเรทมเพลกาจมวยขึ้นโนตีกลายใจเป็นเมียนกาประชมมกดักขณีมาดองมากาลรูเวียงเหนือเวียกองตอบหนึ่งตุ้งในศาสจันจมวยเวียดนามในสมุทรจันขังตะบงได้กับปงแต่เมียนจมลูหายดักกรรมไปชี้หนึ่งล้านกับปงแต่เมียนจมโฮลุ่มเอียงเตอร์คางเพกีจันในขนมจมลูนี่ปัจจุบันจันเชียประเทศเมียนต้นวินิยมตัวปีบอร์เตชินมกเกบังอ้อในขนมประเทศกรรมไปชี้หนึ่งล้านนึงก็เชียประเทศพระเจ้าจมลุยชราจึงเกบังอ้อได้ระบอบโลหิตสายได้จำแนกจำนวนพนันนโยบายระบบการเมืองหนึ่งลายจมวิจิณก็กันแต่เมียนเพียบชิดสนับหนึ่งคะแนนได้บ้านในเย็บปีจำแนกจำนวนระเวียงลายหนึ่งกัมพูชีวิ่งลายคือเชี่ยประเทศดับบงมาพอดมุ้ยได้ตัดตัวสกอลเพียบฉลับฉบับในระบบสาธารณรัฐประชาธิปไตยกัมพูชีบังการลางกลายกาโดดล้มในระบบขมายกระห้องกัมพูชีหนึ่งลายเหมือนเมียนเพียบระกำระกอคลั่งตีแต่ตรงนั้นปัญหาจนอันต่อประเวจะพบปัญหาพรมแดนประเทศต่างปีมีปัญหามาดองมากาลปัญไตจิตตุเตอไอ้ดอสไลบิญบานตามระยะการสัตว์นีกลายเป็นนุกกรรมปัจจีนังไล่เพื่อคลักกับมีการควายกำหนดขณีอมปีกลุ่มโรงสร้างซ่องตำนบวรีกิสนีในเลือดในเลเมกงขนังประเทศลาวได้ทวายปาปอลกรรมปัจจีนักสายตะขังกล่อมจำนายการเงียบบ้ามังโกพรมแดนวิ่งก็เหมือนมีเพียบจำร้องจำรักคลั่งคล้านเอาลายหายปะประชังในกรรมปัจจีก็เหมือนเสือบ้านในเย่ปีกาชิเลนปีนระบบลายมงเลือบรณะเพียบตึกใดกัมพูชีนอดได้ยังน่าก็ได้ดรับนาคาบ่บังโกพรมได้ในเหมือนตอนจับสับครบเกยเหมือนตอนไอระเบิงท่าจมลุหรือการเหมือนโยกขี้หนึ่งเหมือนการลางที่นอดได้สำหรับตำแหน่งตำแหน่งระเวียงกัมพูชีนั้นเวียดนามเองปัญหาสำคัญบ่มพอดได้ประเทศอย่างปีเหมือนตอนบ้านดอสไลริโรนลายนุคือปัญหาชนันต์ประเทศเวียดนามในกัมพูชีหนึ่งการบ่บังโกพรมได้กกหนึ่งขั้นใส่มาพรมได้ตึกระเวียงประเทศอย่างปีบ้านในเย่ปีตำแหน่งตำแหน่งระเวียงลายหนึ่งเวียดนามวิ่งลายฮะบานอ้ออนสระปนจัดหนึ่งเวียดนามตั้งปีอยู่ยี่นาหมกหายก็ปันท้ายไอ้เหมือนตอนเสือเฮียนบังไฮกระดกปีอ้อยดังจะบ้านในเปิลเหมือนตอนเมียนออกกะแต่ตอนหนังปัญหานี้บดดฮอลลีโอเฮลเดรสได้ทลอบเมียนจำนองเมตเพียบจัดสนัดจมวยสำหรับแพร่นรดอมเซียนุหนึ่งทลอบกันตัวในตีเจียนุปเทียนข้อตะการไล่หนึ่งจะจมวยกาปิแซระบอแพร่องปีชนะมวยปอนพระมรดกสมวยดอชนะมวยปอนพระมรดกสมวยลูกบ้านเลือกล้างในขนมอัตบอสสำเนรบอโลกอัมพีตำแหน่งตำนองระบอบกัมพูชีจมวยล้ายกรามสระมอระบอบจันลายลูกบัญเจธาการเชื่อมปีนระบอบเวียดนามในกัมพูชีขนมทศวรรษชนะมวยปอนพระมรดกแปดซับหนึ่งวัตถุมีนดอสันทักสันทอบในกองตัวเวียดนามในเลือดตึกใดล้ายบันทึกไอ้กัมพูชีหนึ่งล้ายคลายจิตจันทร์ของครูกันแต่คลังล้างในขนมป้าได้บอสไปนี่รีไอตำแหน่งตำนองระเวียงกัมพูชีหนึ่งล้ายก่อเตรียมบันกู้เวียครามอัตบอลในกำลังมักปีขังกลายเตี้ยดังนี้คือลูกสำได้แต่ดาวเอตเปิลระบาดประเทศเวียดนามมองเลยกัมพูชีหนึ่งลายบดดฮอลิโยจัดตกกายโจลเชียสมาชิกอาเซียนระบาดลายในชนามวยปอนพรำมรดกายสับพรำปีนึ่งระบาดกัมพูชีในชนามวยปอนพรำมรดกายสับพรำบุญคือจิกาบักจำฮอประเทศจากการสะกมอันตรายไฮก็จิกาพิจิยมบังไฮจากการสะกมอันตรายในฐานะจิรอดไอคริสนึ่งอาทาปไต้พองได้บดดฮอลิโยเฮดเรสก็สมกอลถาหรือเวียงประเทศจันหนึ่งเวียดนามประกอบนักถ่ากัมพูชีหนึ่งลายหนึ่งจับหยกจันหายเรื่องนี้เวียดนามประกอบจิตดังจิบ้ารุ่ยหายได้ลูกท่ากัมพูชีหนึ่งลายกระการรู้ในจิมวยและจิตคางมวยดัลทมหายคลังหายดัลเกตตูสกอลท่าเชี่ยวมหาอำนาจเศรษฐกิจทมมพัดมวยในเลือดไปพบโลกตัวเชี่ยวยานักกระดอยจ่อบันดัดรูปนี้ตูสกอลท่ากลายปีตูบานกาวินโยกปีจันหนึ่งการประดอยจิมนุยหรือกำใจสำหรับกาก่อสร้างเฮทารัชนาสัมปันกัมพูชีหนึ่งลายดาวกับปงตาลมเอียงตะจันนี้ก็ดอยซาตายไม่ดังนอมในประเทศต่างปีเป็นจัดนั่งจมหนุยระบาดจันดาวดาวไอคลุนดาวเหมือนเมียนชอบแต่นั่งแหลกคันเซมเซิงดาวโลกถ่านี้เบียบตุ้ยแต่นั่งสหรัฐอเมริกาสหภาพยุโรปนั่งประเทศประเทศทับปะไต้ไม่จมหนุนเตี้ย
ដែលរាល់ជំនួយរបស់ពួកគេផ្ដល់ដល់កម្ពុជាគឺតែងតែផ្សារភ្ជាប់ទៅនឹងលក្ខខណ្ឌអំពីការលើកកម្ពស់ប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងអភិបាលកិច្ចល្អជាដើមប្រហែលជាដោយសារកត្តាទាំងនេះហើយទើបទាំងកម្ពុជានិងឡាវមានចំហគាំទ្រចិនជាពិសេសនៅក្នុងចំនួនសមុទ្រចិនខាងត្បូងជាក់ស្ដែងនៅពេលឡាវធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ាននៅឆ្នាំ2016ទាំងឡាវទាំងកម្ពុជាសពតែប្រកាន់ចំហទៅខាងចិនរហូតដល់មានអ្នកការទូតម្នាក់បាននិយាយប្រាប់អ្នកកាសែតហើយត្រូវបានសារព័ត៌មាន AFP ឆ្លងសម្ដីមកចុះផ្សាយនៅពេលនោះថាកម្ពុជាបានប្រកាន់ចំហរឹងមាំខណៈដែលឡាវក្នុងនាមជាប្រធានអាស៊ានមិនបាននិយាយអ្វីទាល់តែសោះប៉ុន្តែក្នុងពេលជាមួយគ្នាឡាវមានការប្រុងប្រយ័ត្នក្នុងការមិនធ្វើឲ្យចិនខឹងសម្បានឹងខ្លួនឡើយចំហគាំទ្រចិននេះប្រហែលជាអាចកើតមានជាថ្មីទៀតនៅពេលកម្ពុជាធ្វើជាប្រធានអាស៊ានបដូវវេននៅឆ្នាំ2022ខាងមុខក្នុងបរិបទបច្ចុប្បន្នហាក់មានអ្នកវិភាគតិចតួចណាស់ដែលមានសន្និដ្ឋាននិយមថាវៀតណាមអាចប្រជែងឈ្នះចិនក្នុងការអូសទាញកម្ពុជានិងឡាវឲ្យស្និទ្ធស្នាលខ្លាំងនឹងខ្លួនវិញប៉ុន្តែក្នុងពេលជាមួយគ្នាក៏មានអ្នកខ្លះយល់ថាមេដឹកនាំកម្ពុជាលហ៊ុនសែននិងមេដឹកនាំឡាវក៏អាចមានការប្រែប្រួលដែរដោយគេសំអាងថាមេដឹកនាំនៃប្រទេសទាំងពីរជាមនុស្សជាស្ដាយនិយមដែលអាចមានន័យថាឲ្យតែខាងណាផ្ដល់ផលប្រយោជន៍និងសេចក្តីសុខឲ្យខ្លួនពួកគេអាចនឹងទៅគាំទ្រខាងនោះការលើកឡើងបែបនេះប្រហែលជាមិនខុសនោះទេតាមពិតទៅរឿងនេះលោកហ៊ុនសែនធ្លាប់បានឆ្លើយរួចមកហើយដែរគេនឹងចាំបានថាលោកហ៊ុនសែនកាលពីក្នុងអំឡុងទសវត្សរ៍ឆ្នាំ1980លោកធ្លាប់ស្អប់ចិនខ្លាំងណាស់រហូតដល់ហៅចិនថាជាអ្នកបង្កសោកនាដកម្មគ្រប់យ៉ាងនៅកម្ពុជាក៏ប៉ុន្តែនៅពេលនេះវិញពេលដែលលោកទទួលបានការគាំទ្រសឹងតែគ្រប់យ៉ាងពីចិនលោកហ៊ុនសែនបានប្រកាសជាសាធារណៈចាត់ទុកចិនថាជាមិត្តដ៏អស្ចារ្យនិងមិត្តដ៏គួរឲ្យទុកចិត្តបំផុតរបស់ខ្លួនទៅវិញខ្ញុំទីនសាការីយ៉ាអសិលសរីប្រធានីវ៉ាស៊ីនតោនចាលូននិងកញ្ញាជាទីមេត្រីក្រៅតពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអសិលសរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អសិលសរីបានតាមរយៈតំណ link www.instagram.com/ofa ខ្មែរចាអសិលសរីនឹងបន្តខិតខំសັບផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អសិលស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណជាលោកនាយកទីមេត្រីនៅឯខេត្តបន្ទាយមានជ័យអនុវិញប្រជាប្រដ្ឋមួយចំនួននៅក្រុងប៉ោយប៉ែតមានជីវភាពរស់នៅកាន់តែលំបាកក្រោយដែលអាណត្តិកម្ពុជានិងថៃបិទច្រកទ្វារព្រំដែនប្រទេសទាំងពីរអស់រយៈពេល72ឆ្នាំចាត់ស្ថានភាពបែបនេះហើយដែលធ្វើឲ្យប្រជាប្រដ្ឋខ្លះអត់ការងារធ្វើហើយនាំគ្នាងាកមកដើររើសអេតចាយរកប្រាក់ដោះស្រាយជីវភាពក្នុងគ្រួសារកាន់តែច្រើនឡើងច្រើនឡើងជាសូមស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះរបស់លោកមានរិទ្ធពីរដ្ឋធានី Washington កម្មករអូរទេសនៅច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតកាន់តែច្រើនឡើងបានធ្លាក់ខ្លួនក្លាយជាអ្នកដើររើសអេតចាយព្រោះតែគ្មានការងារធ្វើពួកគាត់ថ្លែងថាមួយរយៈពេលចុងក្រោយនេះអ្នកដើររើសអេតចាយនៅតំបន់ព្រំដែនកាន់តែច្រើនឡើងធ្វើឲ្យពួកគាត់កាន់តែពិបាករកប្រាក់ចំណូលអតីតកម្មករអូរទេសនិងបច្ចុប្បន្នជាអ្នកដើររើសអេតចាយនៅភូមិក្បាលស្ពានមួយសង្កាត់ប៉ោយប៉ែតលោកអ៊ិតស៊ីមរៀបរាប់ប្រាប់វិសុយស៊ីស្រីថាគ្រួសាររបស់លោកមានសមាជិក4នាក់ក្នុងនោះ2នាក់ជាកុមារអាយុក្រោម14ឆ្នាំពរដ្ឋវ័យ60ឆ្នាំរូបនេះបន្តថាចាប់តាំងពីអាញាធរកម្ពុជានិងថៃបានបិទច្រកទ្វារព្រំដែនអន្តរជាតិនៃប្រទេសទាំងពីរមកគ្រួសាររបស់លោកគ្មានការងារធ្វើនោះទេហើយលោកងាកមកដើររើសអេតចាយរកប្រាក់ចំណូលចិញ្ចឹមគ្រួសារវិញលោកនិយាយថាពីមួយថ្ងៃទៅមួយថ្ងៃស្ថានភាពជីវភាពគ្រួសាររបស់លោកកាន់តែលំបាកវេទនាព្រោះលោកដើររើសអេតចាយម្នាក់ឯងបានប្រាក់ប្រមាណពី 6,000 ទៅ 10,000 រៀលក្នុងមួយថ្ងៃគឺស្ទើរតែមិនគ្រប់សម្រាប់ទិញអង្ករច្រកឆ្នាំក៏មានលោកបញ្ជាក់ថាជីវភាពគ្រួសាររបស់លោកកាន់តែលំបាកខ្លាំងចាប់ពីខែកញ្ញារហូតមកព្រោះទឹកជំនន់លិចលង់ក្រុងប៉ោយប៉ែតធ្វើឲ្យលោកពិបាកដើររើសអេតចាយលោកបន្តថាអំឡុងពេលនេះថ្ងៃខ្លះលោករកប្រាក់ចំណូលបានក្រោម 4,000 រៀលក្នុងមួយថ្ងៃក៏មានដែរព្រួយនោះវាដេកទៅពីព្រួយព្រលឹមឡើងនោះវាបាយដាំឲ្យច្រើនបន្តិចទៅព្រលឹមឡើងបាយកកបាយអីខ្លះទៅគាត់ចម្រាន់កាពះមកតាចំពោះឪពុកម្ដាយវិញមានហូបអីទេសំទុកសម្រាប់តែ
្នុងជីវភាពគ្រួសារកូនវាជាពិសេសកូនតូចតូចហ្នឹងហ្មងទាំងគេទាំងខ្ញុំវាដូចថាបើសិនណាយើងមិនឲ្យវាស៊ីគ្រប់គ្រាន់ហូបគ្រប់គ្រាន់យើងដល់ឈឺពិបាកអឿនពេទ្យដល់វាពិបាកទៀតដល់ទៅពេទ្យហ្នឹងអាផ្ដាសាយជីវភាពហ្នឹងខ្លាចចោលទៅកូវីដកូអីចឹងទៅស្រដៀងគ្នានេះដែរអ្នកដែលរើសហេតុចាយម្នាក់ទៀតនៅភូមិក្បាលស្ពាន1សង្កាត់ប៉ោយប៉ែតលោកហ៊ុនប៊ុនវិរៈថ្លែងថាគ្រួសារលោកក៏មានសមាជិក4នាក់ដែរគឺមានកូនតូចអាយុ2ឆ្នាំម្នាក់និង7ឆ្នាំម្នាក់លោកថាមួយរយៈនេះពួកគេគ្មានអាហារហូបចុកគ្រប់គ្រាន់ដោយកូនអ្នកភូមិដតីឡើយព្រោះលោករកប្រាក់ចំណូលមិនសូវបាននោះទេបរិវ័យ33ឆ្នាំរូបនេះបន្តថាសប្តាហ៍នេះលោកប្រឹងប្រែងដើររើសហេតុចាយទាំងឈឺមិនហ៊ានសម្រាកនោះទេពីព្រោះប្រសិនបើសម្រាប់ខ្លាចគ្រួសារគ្មានបាយហូបដែលអាចនឹងប៉ះពាល់ដល់សុខភាពកូនធ្ងន់ធ្ងរហើយយើងឈឺផងអាតែលំអស់ដៃលំអស់ជើងនឹងដេកមិនលក់ទេនិយាយទៅរងហើយខ្ញុំសឹងថាចង់មានបញ្ហារឿងការដេកហ្នឹងខ្ញុំពិបាកចិត្តខ្លាំងហ្មងវាពិបាកដេកដូចយើងដេកអត់បានលក់អត់ស្កប់ហើយដេកដេកទៅវាលំអស់ឈឺដៃឈឺជើងទៅភ្ញាក់មកផ្លែមកផ្លែអញ្ចឹងហើយណាមួយយើងគិតច្រើនផងយើងគិតថាណាវាពិបាករស់នៅពិបាករកពិបាកអីអញ្ចឹងទៅជើងកាលយើងអត់មានលុយអញ្ចឹងទៅមកអញ្ចឹងទៅព្រលឹមហើយយើងលក់អស់ហើយព្រោះអីយើងត្រូវការលុយទិញអីហូបរាល់ថ្ងៃទៅកន្លែងណាខ្លះទៅយើងសកប់ពេករោងតូបគេខ្លះអញ្ចឹងទៅហើយយើងដើររកតទៀតទៅបើយើងអត់រកព្រោះយើងអត់មានអីសោះហ្មងពរដ្ឋរុងនេះបន្តថាថ្ងៃណាលោកដើររើសហេតុចាយបានច្រើនលក់បានប្រាក់ជាង10,000រៀលក្នុងមួយថ្ងៃគឺពួកលោកបានហូបអាហារឆ្ងាញ់ម្ដងក៏ប៉ុន្តែជារឿយៗគ្រួសាររបស់លោកហូបអាហារក្រៀមក្រោះជាមួយតែគួននឹងបន្លែបង្ការដែលលោកបានដើរបេះតាមចិញ្ចើមផ្លូវយកមកចម្អិនធ្វើជាអាហារលោកនិយាយថាថ្ងៃខ្លះសំណាងល្អដែរដែលលោកដើររើសហេតុចាយបានជួបព្រះសង្ឃនិងអ្នកចិត្តបុណ្យចែកបាយតាមផ្លូវលោកសប្បាយចិត្តដោយបានអាហារផ្ញើគ្រួសារនៅផ្ទះនឹងបានសល់ប្រាក់ខ្លះសម្រាប់ទិញស្បៀងស្តុកទុកទៅថ្ងៃខាងមុខវាអត់គ្រប់នឹងឯងព្រោះអីយើងរមកខ្វះព្រឹកងាយចឹងទៅចង្ការទៅដើរទៅគេមានចែកបាយចែកអីទៅគេសុំបាយសុំអីគេហូបចឹងណែណាអត់ហូបចឹងទៅគេសល់ទៅគេឲ្យទៅចង្ការអត់អត់ទៅអារម្មណ៍យើងត្រេកអរឃ្លានខ្លាំងចឹងទៅយើងមានអាហារមានបាយមកចឹងទៅយើងអរខ្លាំងសប្បាយចិត្តខ្លាំងព្រោះដូចដែលថាបិណ្ឌភ្ជុំចឹងណាគេថានៅអត់បាយអត់ទឹកយូរចឹងទៅមកដល់ថ្ងៃដំបូងហ្នឹងបានគេធ្វើបុណ្យធ្វើទានចឹងឃ្លានហ្នឹងចឹងណាឃ្លានខ្លាំងអរខ្លាំងមានបាយមានទឹកហូបចឹងព្រួយបារម្ភខ្លាំងបំផុតហ្នឹងទី1សុខភាពវាអត់មានអីហូបចឹងទៅវារៀងកាយវាក៏វាអត់លូតលាស់តាមនឹងដែរវាស្គមស្គាំងប្រជាពលរដ្ឋទាំងនេះឲ្យដឹងថាសប្តាហ៍នេះនៅក្រុងប៉ោយប៉ែតមានអ្នកដើររើសអេចាយប្រមាណ200នាក់គឺការឡើងទ្វេដងបើប្រៀបធៀបទៅនឹងពេលបិទព្រំដែនពីដំបូងដែលធ្វើឲ្យពួកគាត់ពិបាករកប្រាក់ចំណូលបើទោះបីជាជីវភាពរបស់កម្មករអូរទេនៅក្រុងប៉ោយប៉ែតរកប្រាក់ខ្វះល្ងាចយ៉ាងនេះក្តីក៏ពួកគាត់អះអាងថាពុំមានអាជ្ញាធរណាផ្ដល់ស្បៀងអាហារជូនដល់ពួកគាត់នោះឡើយវិសុវស៊ីស្រីមិនអាចតាកតងអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ំរេត្រីនិងអភិបាលក្រុងប៉ោយប៉ែតលោកគៀតហុលដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី7ខែតុលាដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលប៉ុន្តែចៅសង្កាត់ផ្សារកណ្ដាលលោកស្រិលអិនប្រាប់វិសុវស៊ីស្រីថាប្រជាពលរដ្ឋប្រកបរបរដើររើសហេតុចាយនៅក្រុងប៉ោយប៉ែតមានមិនច្រើនគ្រួសារនោះទេលោកបន្តថាប្រជាពលរដ្ឋដែលប្រកបរបរនេះភាគច្រើនជាមនុស្សអនាថាដែលគ្មានទីលំនៅច្បាស់លាស់ចំណែកការចែកស្បៀងអាហារដល់ប្រជាពលរដ្ឋក្រីក្រវិញលោកថាអាញាធិបតេយ្យពន់នៅតែបន្តចុះចែកស្បៀងដល់ពលរដ្ឋដដែលបន្ថែមពីនេះលោកថាប្រសិនបើពលរដ្ឋណាម្នាក់ដាច់ស្បៀងពួកគាត់អាចតាកតងសុំជំនួយពីអាញាធិបតេយ្យសង្កាត់បានគ្រប់ពេលចំពោះការបើកច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតវិញលោកបញ្ជាក់ថាអាជ្ញាធរខេត្តបន្ទាយមានជ័យបានជួបប្រជុំជាមួយអភិបាលខេត្តស្រះកែវរបស់ថៃត្រៀមបើកច្រកទ្វារព្រំដែនអន្តរជាតិប្រទេសទាំងពីរនៅខែវិច្ឆិកាខាងមុខនេះក៏ប៉ុន្តែដោយសារមួយរយៈនេះនៅតំបន់ព្រំដែនមានការរាតត្បាតជំងឺកូវីដច្រើនហើយគម្រោងនេះក៏បានស្ងប់ស្ងាត់ទៅវិញវាចាំបាច់ណាស់រឿងបើកអត់មិនបានទេប្រសិទ្ធកិច្ចយើងពិបាកទាំងសេដ្ឋកិច្ចជាបរាត់បើបើកទៅមានការដោះដូរកម្លាំងពលកម្មដោះដូរទំនិញវាអាចវិលជុំដូចមុនវិញណាអាចវាធូរស្រាលយ៉ាងនេះវាយ៉ាងណាក៏ត្រូវតែបើកដែរសម្ដេចហ៊ុនសែនក៏ត្រូវតែបើកដែរមិនអាចຕົកបានទេអញ្ចឹងជំរុញឲ្យចាក់វ៉ាក់សាំងឲ្យអស់គ្នាហ្នឹងណាអានេះវាត្រូវចាក់វ៉ាក់សាំងក្មេង1ឆ្នាំក្រុម12ហ្នឹងកំពុងចាប់ចាក់ថ្ងៃទី9តទៀតដូសទី2ទោះជាយ៉ាងណាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីក៏សម្គាល់ថាចាប់តាំងពីអាញាធរកម្ពុជានិងថៃបិទច្រកទ្វារព្រំដែនប្រទេសទាំងពីរមកហេតុការណ៍នេះបានប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់ពលរដ្ឋនៅតំបន់ព្រំដែនជាពិសេសកម្មករអូរ៉ូទេអ្នករត់ម៉ូតូអ្នកស៊ីឈ្នួលលីសែងនិងអ្នកលក់ដូរតាមចិញ្ចើមផ្លូវបាត់បង់ប្រាក់ចំណូលទាំងស្រុង
លោកបញ្ជាក់ថាបច្ចុប្បន្នប្រជាពលរដ្ឋទាំងនោះមួយចំនួនបាននាំគ្នាដើររើសអាជីវកម្មលក់រកប្រាក់ចិញ្ចឹមជីវិតហើយមួយចំនួនទៀតធ្វើចំណាក់ស្រុកជាពិសេសកម្មករអូប្រទេសហ្នឹងដែលមករើសអាជីវកម្មហ្នឹងគឺគាត់អាចដែរបានទទួលថវិកាឧបត្ថម្ភពីរដ្ឋាភិបាលអីគាត់ភាគច្រើនគឺអាចបានទទួលទេអញ្ចឹងមិនដឹងថាដោះស្រាយបញ្ហាតាមរបៀបណាទេបើសិនជាយន្តការនៃការបើកច្រកក៏អាចមានស្វែងរកការងារធ្វើនិងបង្កើតការងារឲ្យប្រជាពលរដ្ឋធ្វើនៅក្នុងស្រុកក៏មិនមានហើយបញ្ហាចែកស្បៀងអាហារក៏ដូចជាចែកថវិកាសម្រាប់ឧបត្ថម្ភគ្រួសារមួយៗហ្នឹងក៏ចែកបានគ្រប់ជ្រុងជ្រោយណាអាហ្នឹងវានៅតែបញ្ហាដដែលយើងបាទនៅរបបបាទអាញាធរកម្ពុជានិងថៃបានបិទច្រកទ្វារព្រំដែននៃប្រទេសទាំងពីរកាលពីខែមីនាឆ្នាំ2020ដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ហើយរហូតមកទល់ពេលនេះនៅមិនទាន់បើកដំណើរការវិញនៅឡើយទេការបិទច្រកទ្វារព្រំដែននេះបានធ្វើឲ្យប៉ះពាល់ដល់ការរកប្រាក់ចំណូលរបស់ពលរដ្ឋនៅតំបន់ព្រំដែនដោយសារតែពួកគាត់គ្មានការងារធ្វើមន្ត្រីសង្គមស៊ីវិលលោកដិនពធីជឿថាប្រសិនបើរដ្ឋាភិបាលមិនឆាប់ដោះស្រាយជាមួយអាជ្ញាធរថៃដើម្បីបើកច្រកព្រំដែនឡើងវិញនោះទេនោះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពលរដ្ឋកាន់តែខ្លាំងជាមិនខានខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington